ព័ត៌មានជាបន្តនៅក្នុងខេត្តព្រៃវែងដោយនឹងលើកឡើងអំពីករណីបំផ្ទុះអាវុធដែលបានបណ្ដាលឲ្យប្រជាពលរដ្ឋម្នាក់ស្លាប់នៅក្នុងដៃអធិការមួយរូបក្នុងពេលដែលចុះទៅបំពេញភារកិច្ចបានន័យថាចុះទៅចាប់នៅកន្លែងបនលបែងកន្លែងបញ្ចូលមន់អីជាដើមហ្នឹងឃើញថាបរិសុទ្ធម្នាក់បានស្លាប់ដោយសារតែត្រូវក្របកំភ្លើងនៅក្នុងរង្វង់ប្រតិបត្តិការរបស់នគរបាលស្រុកស្វាយអន្ទោខេត្តព្រៃវែងដែលបានចុះទៅបង្ក្រាបទីតាំងវងលបែងស៊ីសងដែលមានដូចជាបៀនិងបញ្ចូលមន់ជាដើមនៅក្នុងភូមិតងឡងភូមិតងឡងទី3ចាស់ឃុំខ្លាព្រៃខ្លាកាលពីរសៀលថ្ងៃទី13ខែមករាឆ្នាំ2016ម្សិលមិញបរិសុទ្ធដែលបានបាត់បង់ជីវិតមានឈ្មោះថាកិនអិនអាយុ47ឆ្នាំរស់នៅភូមិឃុំកើតហេតុខាងលើហើយបើតាមប្រពន្ធពីអ្នកភូមិបាននិយាយថាមុនពេលកើតហេតុហ្នឹងគឺគេឃើញមានមនុស្សមួយក្រុមនៅក្នុងនោះគឺមានជនរងគ្រោះផងដែរបានជួបជុំគ្នានៅទីតាំងលេងល្បែងនៅក្នុងកន្លែងកើតហេតុហើយលុះបន្តិចក្រោយមកក៏មាននគរបាលជាច្រើនអ្នកបានចុះមកកាន់ទីតាំងដើម្បីធ្វើការបង្ក្រាបអ្នកភូមិបានអះអាងថានៅក្នុងប្រតិបត្តិការនោះអធិការនគរបាលស្រុកស្វាយអន្ទោឈ្មោះថាពុំកាន់ចាបានបង្កការផ្ទុះអាវុធនិងបណ្ដាលឲ្យបុរសឈ្មោះកិនអិនដាច់ខ្យល់ស្លាប់នៅនឹងកន្លែងតែម្ដងបើតាមលោកឧត្តមសេនីយ៍ត្រីស្រេងជាដែលជាស្នងការនគរបាលខេត្តព្រៃវែងបានប្រាប់ស៊ីធិនថាលោកបានខត់ខ្លួនអធិការនគរបាលស្រុកស្វាយអន្ទោឈ្មោះថាពុំកាន់ដែលបានបង្កការផ្ទុះអាវុធនិងបណ្ដាលឲ្យអ្នកភូមិម្នាក់បានបាត់បង់ជីវិតហើយហើយលោកបានបញ្ជាក់ថានឹងធ្វើទៅតាមនីតិវិធីលើករណីនេះជាមួយគ្នានេះផងដែរលោកឧត្តមសេនីយ៍ត្រីស្រេងជាបានលើកឡើងថានៅក្នុងប្រតិបត្តិការរបស់សមត្ថកិច្ចគឺពុំមានការខត់ខ្លួនអ្នកលេងល្បែងណាម្នាក់នោះឡើយដោយហេតុថាបន្ទាប់ពីនគរបាលបានទៅដល់ទីតាំងគឺអ្នកលេងល្បែងបានផ្អើលឆោឡាររួចក៏មានការផ្ទុះអាវុធតែម្ដងទៅយើងទៅស្ដាប់ការលើកឡើងរបស់លោកឧត្តមសេនីយ៍ត្រីស្រេងជាបន្តិចបាទចាស្រេងជាចាខ្ញុំຈັດការតាមនីតិវិធីអត់តាន់បានខាត់ផងហ្នឹងគាត់ទៅប្រក្រាបទៅតាន់បានចាប់ផងអធិការហ្នឹងឃើញអ្នកលេងហ្នឹងវាប្រើជ្រួលច្រើនពេកគាត់គ្នាគាត់ទាញកំភ្លើងទៅគាត់ទៅផ្ទុះអាវុធទៅទៅត្រូវអាអ្នកនៅលេងហ្នឹងណាហើយដឹងថាត្រូវនេះក៏ពេចខ្លួនចាញ់មកខ្ញុំក៏ដាក់កម្លាំងនាំខ្លួនមកស្នងការហើយខ្ញុំបន្តអនុវត្តតាមនីតិវិធីច្បាប់បាទនេះគឺជារឿងរ៉ាវហេតុរឿងហេតុដែលបានកើតមានឡើងដោយសារតែនគរបាលរបស់យើងបានចុះទៅបង្ក្រាបកន្លែងគឺថាលបែងប៉ុន្តែបែរជាត្រូវបានរៀលកាយឬក៏ផ្ទុះអាវុធនឹងត្រូវប្រជាពលរដ្ឋស្លាប់អ្នកភូមិនឹងស្លាប់ម្នាក់ទៅវិញហើយនឹងមានការស៊ើបអង្កេតបន្តទៀតដោយដែលលោកឧត្តមសេនីយ៍ត្រីស្រេងជាដែលជាស្នងការនគរបាលខេត្តបានអះអាងថានឹងអនុវត្តឬក៏ចាត់ការទៅតាមនីតិវិធីច្បាប់ផងដែរ